នៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពី spray Victoria's Secret ដែលបាញ់ទៅវាមានលក្ខណៈប្លែកៗទូទៅខាងក្រោមបាតដងរបស់ Victoria's Secret នឹងតែងតែមាន sticker ហើយនឹងលេខកូដរបស់វាដែលយើងបក sticker នឹងចេញទៅគឺវាមានបញ្ជាក់អំពីទីកន្លែងផលិតនិងព័ត៌មានផ្សេងៗដែលទាក់ទងជាមួយផលិតផលហ្នឹងនៅក្នុងវីដេអូនេះខ្ញុំប្រើដៃឆ្វេងសម្រាប់បាញ់ spray អញ្ចឹងវារៀងយឺតយ៉ាវបន្តិចហើយពោះដៃស្ដាំនេះគឺខ្ញុំបានបាញ់ spray Victoria's Secret មិញហ្នឹងចំណែកឯដៃឆ្វេងហ្នឹងខ្ញុំបានបាញ់ Glitter Victoria's Secret spray ទាំងពីរហ្នឹងវាមានលក្ខណៈប្លែកៗដូចគ្នាប៉ុន្តែ Glitter វាប្លែកខ្លាំងជាង